បាទសូមជម្រាបសួរអាយដាមលោកជំទាវលោកលោកស្រីបងប្អូនប្រិយមិត្តដែលនិយមតាមដានព័ត៌មាននៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook ទាំងអស់ជាទីគោរពរាប់អាននៅថ្ងៃនេះខ្ញុំបាទឈ្មោះផៃវណ្ណៈសូមចេញនៅវីដេអូឃ្លីបមួយដើម្បីធ្វើការឆ្លើយបំភ្លឺទៅនឹងក្តីមន្ទិលសង្ស័យនានាពាក់ព័ន្ធនឹងករណីគម្រាមលោកកឹមសុខាកន្លងមកបាទថ្មីថ្មីនេះក្រោយពេលដែលសមត្ថកិច្ចកម្លាំងនគរបាលជាតិបានធ្វើការឃាត់ខ្លួនជនសង្ស័យដែលពាក់ព័ន្ធនឹងការគម្រាមសម្លាប់លោកសុកទូចនៅតាមបណ្ដាញសង្គម Facebook នោះមានព័ត៌មានជាច្រើនបានធ្វើការលើកឡើងអំពីបញ្ហាឈ្មោះខ្ញុំបាទផែងវណ្ណៈដែលមាន account Facebook ធ្លាប់គម្រាមលោកកឹមសុខាបាទដូច្នេះដើម្បីបំភ្លឺនិងជំរះមន្ទិលសង្ស័យនៃការចោទប្រកាន់ទាំងនេះខ្ញុំបាទសូមធ្វើការបំភ្លឺដូចខាងក្រោមនៅចុងឆ្នាំ2013ក្រោយការបោះឆ្នោតមានជនមិនស្គាល់មុខបានលួចបង្កើត account Facebook คล้ายๆឈ្មោះផែងវណ្ណៈហើយបានធ្វើការទៅសេគម្រាមកំហែងទៅលើលោកកឹមសុខាបាទឬថាបាញ់7គ្រាប់អីណានោះបាទហើយដោយសារតែមានការគម្រាមកំហែងបែបនេះហើយទើបគណៈបកសង្គ្រោះជាតិដែលមានលោកយឹមសវណ្ណជាប្រធានប្រតិបត្តិរបស់គណៈបកនោះនៅបានធ្វើពាក្យបណ្ដឹងមួយទៅឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃកាលពីថ្ងៃទី6ខែ12ឆ្នាំ2013ហើយផ្ដើមចេញពីបណ្ដឹងនេះឯងគឺសមត្ថកិច្ចជំនាញរបស់អគ្គស្នងការដ្ឋានកោបាជាតិបានធ្វើការកោះហៅខ្ញុំទៅធ្វើការសាកសួរបំភ្លឺហើយខ្ញុំបាទក៏បានធ្វើការចូលបំភ្លឺតាមការកោះហៅរបស់សមត្ថកិច្ចជំនាញហើយខ្ញុំបានបដិសេធថាខ្ញុំពុំបានសរសេរព័ត៌មានដោយអ្វីដែល Facebook ឈ្មោះផែងវណ្ណៈគម្រាមលោកកឹមសុខានោះទេបាទហើយជាមួយគ្នានេះដែរខ្ញុំក៏បានយកគណនី Facebook របស់ខ្ញុំបាទរួមទាំងលេខ password លេខកូដទាំងអស់នេះយកទៅជូនសមាជិកជំនាញដើម្បីឲ្យគេធ្វើការផ្ទៀងផ្ទាត់ធ្វើការស្រាវជ្រាវហើយក្រោយគេពិនិត្យធ្វើការស្រាវជ្រាវទៅទី1គេរកមិនឃើញនៅរូបថតឬក៏ខ្លឹមសារឬអត្ថបទពាក់ព័ន្ធនឹងការសរសេរគម្រាមកំហែងទៅលើលោកកឹមសុខាទេទី2លេខ IP address ដែលជា account Facebook របស់ខ្ញុំផ្ទាល់ឈ្មោះផែងវណ្ណៈនេះគឺខុសគ្នាទៅនឹង account Facebook ផែងវណ្ណៈខ្លាំងៗនោះគឺមាន IP address ផ្សេងគ្នាបាទមានន័យថាមិនដូចគ្នាទេបាទហើយដូច្នេះក្រោយពីធ្វើការសាកសួរបំភ្លឺរួចខ្ញុំក៏បានត្រឡប់មកផ្ទះវិញហើយទន្ទឹមនឹងដែរខ្ញុំក៏បានស្នើពរទៅដល់សមាជិកជំនាញរបស់គណៈស្នងការដ្ឋានកោបាជាតិមេតាជួយស្រាវជ្រាវរកជនសង្ស័យដែលបានលួចយកឈ្មោះរបស់ខ្ញុំរូបថតរបស់ខ្ញុំទៅបង្កើតគណនី Facebook ដើម្បីជាប្រមាថគម្រាមកំហែងអ្នកដទៃបាទរឿងខ្ញុំវាចាប់តែប៉ុណ្ណឹងអត់មានអីធ្ងន់ធ្ងរអត់មានរឿងអីត្រូវពាក់ព័ន្ធជាមួយនឹងខ្ញុំថាអីផែងវណ្ណៈប្រព្រឹត្តបទល្មើសមិនក៏មិនចាប់បាទចង់បញ្ជាក់បងប្អូនថានៅក្នុង Facebook ផែងវណ្ណៈនេះមាន account Facebook គេអ្នកលួចបង្កើតឈ្មោះផែងវណ្ណៈនឹងមានច្រើនតែបើដោយឡែកផែងវណ្ណៈពិតប្រាកដសម្រាប់ខ្ញុំនេះគឺមាន16ទេបាទមាន16ទេដែលខ្ញុំប្រើរាល់ថ្ងៃនេះបាទហើយចង់ដឹងថាណាខ្លាំងៗណាពិតប្រាកដខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនថាឆែកមើល account ផែងវណ្ណៈពិតប្រាកដគឺមាន friendទាំង follow ទាំង friend សរុបទាំងអស់50,000អ្នកជាងបើខុសពីនឹងគឺខ្លាំងខ្លាយទាំងអស់បាទដូច្នេះចំណុចពិសេសនៃការឆែកចង់ដឹងថា account ណាខ្លាំងខ្លាយ account ណាពិតគឺយើងចុចមើលកន្លែង follow ទៅថាតើ follow របស់ផែងម្នាក់អងឯងមានបានបាទអញ្ចឹង account ខ្លាំងខ្លាយទោះបីអ្នកឯងបង្កើតមិនក៏ដោយគឺมันមានសមត្ថភាពទៅសេព័ត៌មានដែលតាក់ទាញការគ្រប់គ្រងច្រើនដូច account ពិតប្រកបរបស់ខ្ញុំទេបាទខ្ញុំនិយាយមិនមែនថាខ្ញុំអួតទេប៉ុន្តែខ្ញុំចង់បញ្ជាក់ជូនទៅដល់បងប្អូនមិត្តភ័ក្តិអ្នកគាំទ្រទាំងអស់ថាបើចង់ដឹង account មួយណាពិត account មួយណាខ្លាំងខ្លាយគឺបងប្អូនចុចទៅមើលកន្លែង follower អញ្ចឹងនៅក្នុង account Facebook ពិតរបស់ខ្ញុំគឺមានសមាជិកសរុបទ
ាំង friend ទាំង follower សរុបគឺ 50,000 អ្នកជាងបាទដូច្នេះនេះជាចំណុចមួយដែលឲ្យបងប្អូនងាយស្រួលងាយយល់តាមដានមើលថាតើព័ត៌មាន account ពិតឬមិនពិតគឺនៅត្រង់ហ្នឹងបាទហើយចំពោះការចោទប្រកាន់នានារបស់ក្រុមគណៈបកប្រឆាំងរបស់ព័ត៌មានផ្សេងផ្សេងទៀតនោះអានឹងជាសេរីភាពមិនចាញ់មតិរបស់គេទៅបាទហើយអ្នកដែលចោទទាំងអស់ហ្នឹងសិស្សពួកបាត់មុខអត់ហ៊ានលេងមុខប៉ិតដូចខ្ញុំទេបាទបើសិនជាហ៊ានចេញមុខក៏ខ្ញុំប្តឹងគាត់ដែរពីព្រោះគាត់បរិហាគេខ្ញុំដែរហ្នឹងក៏អត់មានគាត់ផ្សាយព័ត៌មានមិនប៉ិតបាទបាទហើយរឿងមិនប៉ិតហ្នឹងក៏គាត់យកមកបំផុសមកធ្វើដោយរឿងនេះចឹងថាំងស្អីលោកនោះគម្រាមសក់ទូចមកផ្ទះគេចាប់ដល់ពីផែងម្នាក់គម្រាមអត់ចាប់បាទមានន័យថាមានឈ្មោះដូចមិនមែនន័យថាខ្ញុំនឹងអ្នកប្រព្រឹត្តទេបាទបើគេចេះតែយកឈ្មោះតាម Facebook ដូចឈ្មោះដូចគ្នាគេបង្កើត10 20អ្នកក៏បានដែរបាទដូច្នេះការស្រាវជ្រាវរបស់សមត្ថកិច្ចខ្ញុំជឿជាក់លើការស៊ើបអង្កេតរបស់សមត្ថកិច្ចជំនាញខ្ញុំមិនអាចធ្វើការវិនិច្ឆ័យឬអត្តនោម័តអីខ្លួនឯងទេប៉ុន្តែគ្រាន់តែថាក្នុងនាមជាមនុស្សម្នាក់ដែលជាអ្នកធ្លាប់អនុវត្តច្បាប់គឺសូមខ្ញុំមិនដែលធ្វើអ្វីដែលបំពានច្បាប់ទេប្រជាពលរដ្ឋនៅទីក្រុងភ្នំពេញប្រហែលជាស្គាល់ខ្ញុំច្រើនណាស់បាទបាទពីព្រោះខ្ញុំរឿងខុសច្បាប់ខ្ញុំអត់ធ្វើទេបាទរឿងខុសច្បាប់ខ្ញុំអត់ធ្វើទេបាទដូច្នេះខ្ញុំមានតែអ្នកបង្ក្រាបពួកល្មើសច្បាប់បាទការបង្ក្រាបល្មើសច្បាប់មិនថាអ្នកតូចមិនថាអ្នកធំមិនថាអ្នកមានមិនថាអ្នកក្រទេបាទខ្ញុំនិយាយស្រួលទៅថាមោទនភាពតិចដែរចាប់អត់រើសមុខទេបាទចាប់អត់រើសមុខទេមិនថាលោកឯងអ្នកធំមិនថាលោកឯងអ្នកតូចទេឲ្យតែប្រព្រឹត្តបទល្មើសចាប់ទាំងអស់ហ្នឹងបាទដូច្នេះគ្មានរឿងអ្វីដែលខ្ញុំមកប្រព្រឹត្តបទល្មើសទាំងអស់នេះទេហើយម្យ៉ាងមួយទៀតខ្ញុំក៏វាមិនល្ងង់ទៅប្រព្រឹត្តបទល្មើសថ្មីត្បិតតែខ្ញុំមិនពេញចិត្តលោកកឹមសុខាមែនបើខ្ញុំមានគំនិតទុច្ចរិតចង់គម្រាមគាត់នឹងទៅល្ងង់ស្អីប្រើអខោងខ្លាំងខ្លាយ10 20ទៀតក៏បានដែរមានបាក់អីក៏យកឈ្មោះខ្លួនឯងឯក៏ល្ងងមកយកឈ្មោះខ្លួនឯងទៅបាទអញ្ចឹងហើយសូមបងប្អូនទាំងអស់មេត្តាស្ងប់ស្ងាត់ហើយខ្ញុំនៅតែជាខ្ញុំហើយខ្ញុំនៅធ្វើការធម្មតាបាទខ្ញុំអត់មានពាក់ព័ន្ធមួយបាត់ល្មើសហើយខ្ញុំក៏គ្មានក្តីព្រួយបារម្ភអីដែរមានបងប្អូនខ្លះវិទ្យុទូទស្សន៍វិទ្យុហើយនឹង Facebook ឬក៏ website ផ្សេងៗបាទទូរស័ព្ទមកសួរព័ត៌មានច្រើនក៏ប៉ុន្តែខ្ញុំចង់បញ្ជាក់ប្រាប់ថាខ្ញុំពុំមានរឿងអ្វីដូចដែលគេចោទប្រកាន់ទេហើយខ្ញុំក៏រីករាយចំពោះសមត្ថកិច្ចក្រសួងមហាផ្ទៃក៏ដូចជាសមត្ថកិច្ចអគ្គស្នងការកបាជាតិដែលនៅតែបន្តស៊ើបអង្កេតករណីនេះពួកខ្ញុំមិនចង់ឲ្យរឿងនេះកប់ចោលទេហើយក៏សូមអរគុណចំពោះសមត្ថកិច្ចជំនាញទាំងអស់ដែលបន្តស្រាវជ្រាវករណីគម្រាមកំសខានេះពីព្រោះយើងក៏ចង់ដឹងការពិតដែរថាតើអ្នកណាដែលយកឈ្មោះផៃម្នាក់ពិតប្រកបទៅប្រើហ្នឹងបាទហើយនេះគ្រាន់តែជាការបំភ្លឺរបស់ខ្ញុំដើម្បីឲ្យបងប្អូនអស់មន្ទិលហើយបើបងប្អូនមិនអស់ចិត្តទៀតសង្ស័យអីទៀតអាចទូរស័ព្ទមកសួរខ្ញុំបានតាមរយៈទូរស័ព្ទ012 933 883ឬ097 686 840បាទខ្ញុំបាទសូមអរគុណសូមជម្រាបលា